កាន់តែមិនធម្មតាលោកផៃវណ្ណាបានចេញមកអំពីពលវនីយ៍បែបនេះចំពោះរឿងលោកបឺតសម្រាញ់ដែលมันត្រូវបានបញ្ចប់នោះបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវរបស់លោកបឺតសំរាញ់มันធ្លាប់អាចបញ្ចប់បាននៅឡើយរហូតមកទុននឹងពេលបច្ចុប្បន្នដោយសារតែតួអង្គដែលត្រូវបានមកបញ្ចប់រឿងมันព្រមមកបញ្ចប់សោះហើយករណីมันព្រមធ្វើតែ DNA នេះគឺបានកើតមានឡើងរហូតមកទុននឹងពេលបច្ចុប្បន្នទើបបណ្ដាលឲ្យមានការជជែកវិនិច្ឆ័យយ៉ាងខ្លោគគុក រហូតដល់មានបងប្អូនមហាជនមួយចំនួនមិនជឿនឹងមួយចំនួនទៀតបន្តជឿអ្នកមិនជឿដោយសារតែមិន توان ឃើញធ្វើតេស្ត DNA ហើយអ្នកបន្តជឿនោះដោយសារតែការជឿតតគ្នានឹងការអះអាងនឹងជឿទៅលើសម្ដេចរបស់មនុស្សចាស់នឹងមិនត្រឹមតែប៉ុណ្ណោះអ្នកបន្តជឿដោយគាត់យល់ឃើញថាករណីមនុស្សចាស់មិនចេះកុហកហើយលោកបើស្រេចបើលោកកុហកដល់បីយកអ្វីហើយបើលោកកុហកមិនចាំបាច់លោកអំពើវិន័យឲ្យធ្វើតេស្ត DNA ជាដ ாம் នៅក្នុងនោះផងដែរយើងងាកមកមើលអ្នកប្រើប្រាស់បណ្ដាញសង្គមខ្លះទៀតក៏បានលើកឡើងថានឹងលោកបើតសម្ដែងដែលកំពុងតែមុខទុននឹងពេលបច្ចុប្បន្ននេះដោយសារតែទូអងដ៏សំខាន់គឺលោកជ័យខាថនញត់និងកូនស្រីមិនព្រមអនុញ្ញាតឲ្យមានការធ្វើតេស្ត DNA ដោយសារតែភាកីពែកពន់មិនចង់ពែកពន់ប៉ុន្តែរឿងនៅតែទៀញប្រទង់ឲ្យមានការពែកពន់ រ ahon មកត្នឹងពេលបច្ចុប្បន្ននេះក៏មានបកគលល្បីល្បីមួយចំនួនអាយដាមលោកជំទាវអ្នកអុកញ៉ាលោកអុកញ៉ាបានចេញមកជាបន្តបន្តតាមបីមានប្រសាទនឹងលើកឡើងពាក់ព័ន្ធជាមួយនឹងលោកបឺតសំរាញ់ឥឡូវនេះលោកផៃវណ្ណាដែលមិនធ្លាប់និយាយសោះរឿងលោកបឺតសំរាញ់ក៏លោកបាននិយាយចំពោះរឿងនេះផងដែរដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត រឿងរ៉ាវដែលកំពុងតែផ្ទុះជាជ័យវែងញ៉េពេញបណ្ដាញទំនាក់ទំនងសង្គមនោះគឺរឿងលោកបឺតសម្រាញ់ដែលកំពុងតែអបអរឡាយរហូតមកទល់នឹងពេលបច្ចុប្បន្នក្រោយពេលដែលលោកបឺតសម្រាញ់អះអាងថាជាកូនរបស់លោកតាសឹមស៊ីសមុទ្រដែលជាអតីតសមលែងមៀដល់លើបីឈ្មោះនៅក្នុងប្រវត្តិវិទ្យាជាតិកម្ពុជាសម័យសង្គមរាជនិយមដែលគ្រប់គ្រងដោយសម្តេចព្រះបរមរតនកោដនៅក្នុងនោះផងដែរស្របពេលដែល ពេលពួនជាមួយនឹងសម្លេងរបស់លោកប៊ឺតសម្រាញ់គ្រាន់តែស្រដៀងទៅនឹងអត្ថរិកសម្លេងមៀក៏មានការលើកឡើងថាជាកូននោះរហូតមកទល់នឹងពេលបច្ចុប្បន្នក្រោយពេលដែលលោកប៊ឺតសម្រាញ់អាអាងថាជាកូនបានបង្កឲ្យមានការសងសាយនឹងមន្ទិលមិនអស់ចិត្ឆាចរានរហូតដល់ក្រុមគ្រួសាររបស់លោកតាស៊ុនស៊ីសមុទ្រគឺខាងលោកជេីខាលថងញ៉ត់បានចេញមកបាក់ដេស៉ែតឲ្យនិងប្រកាសដាក់ពីបណ្ដឹងតាមទីផងសម្ប័យតែលោកសោម៉ៃដែលជាតារាជាំរៀង មន្នាក់ធ្លាប់គាំទ្រលោកបើសម្រេចក៏ប្រកាសថាគូតឆ្នាំងគឺក្តៅយូរហើយគ្រាន់តែមិនតวนបញ្ចេញតែប៉ុណ្ណោះឥឡូវបញ្ចេញហើយស្របពេលដែលមានអ្នកសាព័ត៌មាននិងបុគ្គលល្បីៗបានចាញ់ជឿបន្តបន្តឥឡូវនេះយើងងាកមកមើលលោកផៃវណ្ណៈវិញម្ដងតំណងជិះលោកមិនអស់ចិត្តនឹងសម្រានមិនលួចបបមិនលះហើយ ក៏បានចេញមកដាក់ប្រមាណម៉ាត់ចំពោះរឿងលោកបឺតសម្្រាច់នេះដោយលោកភៃវណ្ណៈបានលើកឡើងថាខ្ញុំសូមអង្វអោះលោកដែលតាមជាបាតលោកបឺតសម្្រាច់មេត្តាឈប់តាមជាបាតគាត់ទៅគឺពឹតឬក៏មិនពឹតគួរតែចាត់ទុកគាត់ជាតារាចម្រៀងម្នាក់ជាងព្រះទៅបានហើយការលើកឡើងរបស់លោកភៃវណ្ណៈនេះគឺជាសាបញ្ជាក់ថ្មីមួយបន្ថែមទៀតតាមបីទៅមហាជនមួយចំនួន ស្របពេលដែលមួយរយៈចុងក្រោយនេះរឿងរោគបោតសម្រេចនៅតែមិនទាន់បញ្ចប់ដោយសារតែនៅមានការភူးជាជែកវែងញ៉ៃមូលហេតុដ៏ធំគឺដោយសារតែมันមានការធ្វើតេស្ត DNA ហើយគ្រាន់តែជាសាក់សីរួរដែលมันមានការហ៊ានធ្វើលិខិតបញ្ជាក់អះអាងថាលោកប៊ុតសម្រេចជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រនៅពេលកន្លងទៅដូចចំណព័រមាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមដានទៀតសូម Subscribe នឹងឡាយ